ចាំរៀបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញអំពីរបៀបចាក់នំគ្រក់ឲ្យស្រួយក្រៅហើយទន់ក្នុងនិងរបៀបធ្វើទឹកជ្រលក់ឲ្យមានរសជាតិឆ្ងាញ់តើអញ្ចឹងខ្ញុំមកពីគ្រឿងផ្សំនិងរបៀបធ្វើទាំងអស់គ្នា ចាក់ទឹកដំបូងនឹងខ្ញុំចាប់ដើមធ្វើទឹកជ្រលក់ជាមុនសិនគឺខ្ញុំប្រើទឹកក្តៅចំនួន 250 ml ហើយស្ករចំនួន 3 ស្លាបព្រាបាយអំបិល 1 ស្លាបព្រាកាហ្វេទឹកត្រីចំនួន 3 ស្លាបព្រាបាយទឹកខ្មេះចំនួន 2 ស្លាបព្រាបាយបន្ទាប់មកយើងកូរឲ្យគ្រឿងផ្សំរលាយចូលគ្នាល្អ ចំណែកនេះគឺជាខ្ទឹមសចិញ្ច្រាំខ្ញុំដាក់ចំនួន 1 ស្លាបព្រាបាយចាតែប៉ុណ្ណឹងគឺរួចរាល់ហើយចំណែកខ្ទិះដូងចាំយើងដាក់តាមក្រោយណាបងប្អូនបន្តមកទៀតនេះខ្ញុំចាប់ដើមកិនបាយកកចានេះខ្ញុំដាក់បាយកកចំនួន 2 ខាំលាយជាមួយនឹងទឹកកន្លះលីត្រស្មើនឹង500 មីលីលីត្រណាបងប្អូនហើយយើងយកទៅកិនឲ្យវាម៉ត់ទៅ បន្តពីមាត់ហើយយើងយកវាមកចាក់ដាក់ក្នុងឆ្នាំងមួយដើម្បីផ្សំគ្រឿងបន្តទៀតចានេះខ្ញុំប្រើម្សៅអង្ករខ្សាយចំនួន 300 ក្រាមហើយយើងកូរឲ្យវាចូលគ្នាបន្តិចទៅតាមទៀតខ្ញុំដាក់អំបិលម៉ដ្ឋចំនួន 2 ស្លាបព្រាកាហ្វេ ចូលដើម្បីឲ្យនំរបស់យើងមានរសជាតិផ្អែមបន្តិច ហើយបន្ថែមដល់ខ្ទិះដូងខ្ញុំប្រើខ្ទិះកំប៉ុងចំនួន 500 មីលីលីត្រ ហើយបន្ថែមពងមាន់ 1 គ្រាប់ដើម្បីឲ្យម្សៅរបស់យើងពេលដែលចាក់នំរួចគឺវាស្រួយក្រៅហើយវាទន់ក្នុងឆ្ងាញ់ល្អណាបងប្អូន ហើយបន្ថែមទឹកធម្មតាយើងនឹងចំនួន 250 មីលីលីត្រ ចូល គ្នាបន្តទៀតដើម្បីឲ្យនំយើងនឹងវារឹងពេកហើយវាខាប់ម្សៅខាប់ពេកនំនឹងវាអាចនឹងរឹងណាបងប្អូនដល់បន្តទៀតខ្ញុំចាប់ដើមដាក់ស្លឹកខ្ទឹមចាស់ស្លឹកខ្ទឹមដាក់តាមចំណងចំណូលចិត្តទៅតែប៉ុណ្ណឹងទៀតយកអាចយកទៅចាក់បានហើយចាំយើងដាក់បុំនំគ្រក់យើងនៅលើភ្លើងមកហើយដាក់វាក្តៅហើយយើងលាបខ្លាញ់ឬក៏ប្រេងក៏បានដែរក្តៅហើយយើងចាប់ដើម ដូងម្សៅចាក់ចូលទៅក្នុងពុំនំរបស់យើងមកគឺយើងកុំបាច់ចាក់ឲ្យពេញពុំពេកណាបងប្អូនចាប់ប៉ុណ្ណឹងហើយយើងគ្របគម្របវាឲ្យវាឆាប់ស្ងួតមុខវាណាបងប្អូនចាំពេលវាក្រៀមបានប៉ុណ្ណឹងហើយយើងចាប់ផ្ដើមយកវាមកគ្របលើគ្នាហើយយើងគ្របរបៀបនេះហើយយើងលាបប្រេងនៅលើពុំរបស់យើងដែរតំណែងហ្នឹង จะรหดต่อแต่อมสารบอกยืนเตอจะเตรียมแบบปนังคือละมอมให้องค์พระองค์ให้ยังดูเชิงมาดับใบยกตะตัวเตียนบานหอย จะเรียบยำนั่นคือยังกรอนได้ยกนมดักจงจานมาบนต้นติดยกตะไคร้สโลปไปเลยนมบางยังให้บรรทัดดอยขี้ดงตามจำนวนจำนวนจุดเต้าจะบอกว่ามันต้องใส่กันครั้งคือต้นให้กันคราวสรุยของผมจำจะให้ผมส่งมาคนบางคนของได้ตามบางตัวสนาเราไปตัวบางอย่างขยมจะส่งมาคนส่งจำเรียบเรีย